Yeah.
ជាវេទ្វាចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីជ្រះថ្លាដូចនេះថាយោហេពុទ្ធញាសាសិរីមតោអាយ៉ាមិរសចាបាបេមតោ